បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនប្រុសស្រីទាំងអស់គ្នានៅក្នុងឱកាសថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងបាទដើម្បីយកមកផ្សព្វផ្សាយដូចជាលក់ចែកជូនដល់ពុកម៉ែបងប្អូនដែលមានតម្រូវការបាទដូចជាស្វែងរកបាទរថយន្តយកទៅប្រើបាទលក្ខណៈគ្រួសារហើយរថយន្តនេះផងដែរគឺមានម៉ាកបាទកាមេរីឆ្លាមបាទផលិតឆ្នាំ1997បាទ ABS ឯកសារគ្រប់បាទប្រភេទឡានស្អាតបាទដូច្នេះពុកម៉ែបងប្អូនបាទដែលមានចំណាប់អារម្មណ៍ចង់បានបាទយកទៅប្រើបាទលក្ខណៈគ្រួសារនឹងអាចបាទទំនាក់ទំនងបាទតាមរយៈលេខទូរស័ព្ទក៏បានឬក៏មកដល់ទីកន្លែងក៏បានបាទដែលមានទីតាំងនៅទីរួមខេត្តបាត់ដំបងបាទបាទហើយដូច្នេះពុកម៉ែបងប្អូនបាទសូមទំនាក់ទំនងមកអញ្ចឹងបើយើងនិយាយបាទពីសាច់ថ្នាំខាងក្រៅវិញគឺស្មើគ្នាមែនតើបាទអត់មានឆ្កូតក្លែកក្លាញបាទប្រលេកប្រឡាក់ទេបាទគឺភ្លឹងតែម្ដងបាទពុកម៉ែដែលស្រឡាញ់បាទប្រភេទឡានឆ្លាមហ្នឹងអាចមកមើលបានបាទសាច់ឡាននេះគឺស្អាតបាទអត់កឡាប់កាត់តស្ងោដូរពណ៌ទេបាទគឺឡានមូលអត់ច្រេះហ្នឹងហើយបាទនេះយើងនិយាយទៅអឺផលិតការផលិតរបស់វាគឺរៀងច្រើនឆ្នាំដែរបងប្អូនណាបាទហើយការប្រើប្រាស់គឺអាស្រ័យទៅលើពុកម៉ែបងប្អូនបាទប្រើប្រាស់ថែបាទដូចជាក់ស្ដែងឡាននេះអីវិញគឺនៅស្អាតណាពុកម៉ែបងប្អូនណាគឺនៅស្អាតបាទគឺសាច់ដែកគឺនៅស្អាតបាទអត់បុកទេបាទហើយផ្លាកលេខបាទពោធិ៍សាត់ 2A ខ្សែគួត54បាទបាទហើយកាមេរ៉ាក្រោយរួចហើយណាបាទហើយស្តុបក្រោយស្តុបអីគឺនៅស៊ីនបាទអត់មានប្រេះបាទអត់មានឆ្កូទេបាទស្តុបវាគឺស្អាតអូបងប្អូនណាបាទជាក់ស្ដែងមែនចឹងហើយកង់វិញបាទកង់វិញគឺនិយាយថាកង់គឺនៅថ្មី98%បាទកង់យកទៅប្រើតែម្ដងគឺមិនពិបាកដូរបាទយកទៅប្រើមកអេមបាទហើយសាច់ថ្នាំវិញគឺដោយពុកម៉ែបងប្អូនបានឃើញណាសាច់ថ្នាំគឺស្មើគ្នាថេងណាបាទសាច់ថ្នាំបាទហើយដបូលលើដបូលអីអត់មានឆ្កេឆ្កោទេបាទចាឥឡូវចូលមើលខាងក្នុងតិចមកបាទហើយខាងក្នុងវាគឺពណ៌ខ្លាញ់ក្តាមគេហៅពណ៌លឿងអញ្ចឹងណាបាទគឺស្រស់ស្អាតមានស្រោមចកោតបាទមញ៉េបាទមញ៉េថាច់បាទស្រោមពុកស្រោមអីហើយហើយបាទហើយបដានលើបដាននេះគឺអត់មានធ្លាក់ទេណាបាទគឺនៅសំរុំបងប្អូនយកទៅប្រើបានបាទហើយចំណែកឯព្រិលម៉ាស៊ីនត្រជាក់នេះវិញក៏នៅស្អាតដែរណាអត់មានបាក់ទេបាទទាំង4គឺនៅស្អាតពុកម៉ែបងប្អូនយកទៅគឺប្រើបាទមកឆ្ងាញ់បាទម៉ាស៊ីនត្រជាក់ដាក់មកគឺនៅត្រជាក់ដើរ AC ធម្មតាបាទប្រអប់លេខរត់ស្រួលបាទអាវទ្វារបាទអាវទ្វារខាងឆ្វេងបាទហើយកងតាអីគឺនៅដើរធម្មតាណាបាទលុកកញ្ចក់អីដើរទាំង4បាទសាច់ឡានអឺឆ្លាម97នេះបាទគឺនៅសំរុំតែពុកម៉ែបងប្អូនណាហើយដូច្នេះពុកម៉ែបងប្អូនដែលចង់បានបាទប្រភេទកាមេរីឆ្លាមបាទអឺអាចមកមើលបានណានៅទីរួមខេត្តបាត់ដំបងឬក៏តាក់ទងបានតាមលេខទូរស័ព្ទបាទហើយខាងក្រោយវាគឺអត់មានប៉ះពៀទេណាពុកម៉ែបងប្អូនបាទហើយកយ៉ាវាគឺនៅស្អាតរបស់វាណាតាមច្អូច្អូនេះគឺនៅសន្លំស៊ីនរបស់វាបាទកញ្ចក់ក្រោយគឺនៅស៊ីនណាអត់មានដូរបាទបាទនេះយ៉ាវវាស្អាតហើយមកក្តារវាក៏នៅស៊ីនបងប្អូនហើយបាទឡានមួយគ្រឿងនេះគឺនៅសំណុំស៊ីនទាំងអស់ និយាយរួមទៅក្តារបងប្អូនណាមើលឡើងអាចចៃណាបាទហើយកប៉ៅវិញគឺអត់មានធ្លុះធ្លាយបុកប៉ះពៀទេបាទពីក្រោយវាគឺនៅសាច់វាភ្លឹងតែមកបងប្អូនហើយបាទគឺមិនងាយរកណាបាទមើលកាវវាបងប្អូនណាអូដល់មិនងាយនៅទេអាកាវស៊ីននេះឡើងក៏ហមបាទហើយដោយនៅអីគឺនៅហូវាអញ្ចឹងណាយើងបើកមកកាវវានៅសស្គូបងប្អូនហើយបាទហើយឡានមួយគ្រឿងនេះបាទគឺប្រើសាំងស៊ីនបងប្អូនណាសាំងស៊ីនបាទហើយកញ្ចក់វិញគឺនៅស៊ីនទាំងអស់បងប្អូនណានេះបាទគឺលេខកូដវាលេខកូដវា Toyota បាទបាទខាងក្រោយអាវទ្វារអាវគឺនៅស្អាតសមរម្យណាបាទហើយឡានស្លាមនេះបាទគឺកម្រណាក្នុងលឿងនេះបាទគឺមានតែពណ៌មាសពណ៌អីចឹងណាបាទពណ៌ឆ្លូញគឺកម្រណាបងប្អូនហ្នឹងបាទហើយឡានប្រភេទនេះគឺកាណាដាកាលីបាទកាលីហ្វ័រញ៉ាហើយសាច់ដែកវាគឺអត់ងាយពុកអត់ងាយច្រេះទេបាទវាអត់នៅតំបន់តកណាបាទហើយសាច់កង់បងប្អូនទាំង4នេះដូចនិយាយពីដើមចឹងបងប្អូនហ្នឹងសាច់កង់ទៅនៅថ្មីថ្មីណាបាទហើយភ្លើងមុខបាទមុខហ្វាយគឺនៅស្អាតអត់មានប្រេះបាទបាទចូលមើលខាងមុខតិចបាទឥឡូវប្លុកមុខបាទយើងមើលពីនេះមកបាទគឺវានៅភ្នែកត្រីវិញបាទលេខកូដកូដធ្នឹមនេះថ្ពាល់វាបាទបាទកាយ៉ាវវាគឺនៅបាទនៅរបស់វាទាំងអស់បាទកាយ៉ាវជើងបងជើងអីណាបាទហើយម៉ាស៊ីនគឺ smooth មែនតើពុកម៉ែបងប្អូនហើយបាទអត់មានជ្រាបប្រេងឬក៏ធ្លាក់ហើយទេបាទម៉ាស៊ីនស្អាតបាទនេះកាយ៉ាវជើងបងគឺនៅអញ្ចឹងនៅស្អាតភ្លឹងរបស់វាតែម្ដងបាទនេះ ABS វាបាទគឺប្រភេទអឺកាលីលីមានជើង3បាទបាទកែងកែងនេះគឺនៅណានៅសំណុំបាទហើយម៉ាស៊ីនវិញអឺស្ងាត់បាទកុងសឿនទៅជាធម្មតាប្រអប់លេខរត់ស្រួលដូច្នេះពុកម៉ែបងប្អូនបានទស្សនាបាទទឹកថ្នាំពីក្រៅទាំងក្នុងទាំងអស់ហើយណាបាទប្រសិនបើមានចំណាប់អារម្មណ៍បាទចង់បានយកទៅប្រើអាចមកមើលដល់ទីកន្លែងបានបាទហើយរថយន្តស៊េរីឆ្លាមនេះគឺពិបាករកណាពុកម៉ែបងប្អូនហើយទម្រាំទិញបានមួយគ្រឿងមួយគ្រឿងហ្នឹងគឺចងខ្សោះខ្លួនណាណាបានសាច់ស្អាតស្អាតចេះអញ្ចឹងវីដេអូនេះក៏ឈានចូលដល់ទីបញ្ចប់ហើយហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនបានទស្សនាពីដើមរហូតដល់ចប់ឲ្យរកស៊ីមានបានជាជុំបាយបាយហេងហេង។